ភាគ3តើឧបករណ៍ការពារសុវត្ថិភាពផ្ទាល់ខ្លួនមានសារៈសំខាន់យ៉ាងណាក្នុងការដ្ឋានសំណង់សួស្តីខ្ញុំជាមន្ត្រីសុវត្ថិភាពសូមនាំលោកអ្នកទៅជួបជាមួយមេត្តាការអប់រំសុវត្ថិភាពក្នុងភាគទី3តើឧបករណ៍ការពារសុវត្ថិភាពផ្ទាល់ខ្លួនមានសារៈសំខាន់យ៉ាងណាក្នុងការដ្ឋានសំណង់សួស្តីអ្នកគ្រប់គ្រងសួស្តីបាទថ្ងៃនេះខ្ញុំសូមចូលមកពិនិត្យមើលវឌ្ឍនភាពនៃគម្រោងបន្តិចបាទប៉ុន្តែមុននឹងចូលទៅក្នុងតំបន់ការដ្ឋានសូមលោកអ្នកគ្រប់គ្រងទៅទទួលឧបករណ៍ការពារសុវត្ថិភាពជាមួយខ្ញុំនៅការិយាល័យខាងនោះសិនយូរទេខ្ញុំត្រូវទៅធុរៈបន្តទៀតខ្ញុំមិនមែនជាអ្នកធ្វើការទេតែចាំបាច់ត្រូវពាក់ឧបករណ៍ដែរឬឧបករណ៍ការពារសុវត្ថិភាពផ្ទាល់ខ្លួនមិនមែនរៀបចំទុកសម្រាប់តែអ្នកប្រតិបត្តិការងារប៉ុណ្ណោះទេសម្រាប់អ្នកដែលចូលទៅក្នុងតំបន់ប្រតិបត្តិការដែលមានឱកាសទទួលបានគ្រោះថ្នាក់ឬគ្រោះថ្នាក់ការងារត្រូវតែពាក់គ្រប់គ្នាណាដើម្បីសុវត្ថិភាពរបស់លោកអ្នកគ្រប់គ្រងតណាអរគុណណាស់បើខ្ញុំមិនបានពាក់មួកទេម្លេះសូមខ្ញុំសន្លប់បាត់ទៅហើយចុះបែបនេះអ្នកប្រតិបត្តិការរបស់យើងពាក់គ្រប់គ្នាទេកុំមើលរំលងសារៈសំខាន់នៃឧបករណ៍ការពារសុវត្ថិភាពផ្ទាល់ខ្លួន Personal Protective Equipment ឬហៅថា PPE ក្នុងការងារសំណង់អ្នកគ្រប់គ្រងគម្រោងដែលត្រូវចាត់ចែងថវិកាក្នុងការរកមកឲ្យបានគ្រប់គ្រាន់អ្នកប្រតិបត្តិការត្រូវពាក់ឲ្យបានត្រឹមត្រូវនិងគ្រប់គ្រាន់តាមកម្រិតហានិភ័យគ្រប់ពេលវេលាដែលធ្វើការរួមទាំងអ្នកដែលមានហានិភ័យដូចជាអ្នកចូលទស្សនាឬត្រួតពិនិត្យគម្រោងផងដែរដោយមានមន្ត្រីសុវត្ថិភាពកម្រិតវិជ្ជាជីវៈនិងមន្ត្រីសុវត្ថិភាពកម្រិតការងារជួយគ្នាត្រួតពិនិត្យយ៉ាងទៀងទាត់